ពេលអាចសម្រាប់ជីក្រុមខ្នងកម្ពុជាគឺយ៉ាងណាប្រភេទនទីទៀតការប្រកួតនឹងត្រូវបានបញ្ចប់ហើយដែលសំខាន់អាចសម្រាប់មកព្រីគីនេះយ៉ាងណាបាទជំរំចាំទីលើលោកអញ្ញាក្រៅលោកចិនលោកចិនបានប្រកួតតាមសេរីប្រាហើយបាទត្រៀមក្នុងការគាត់ដើម្បីអមអសាទរអតីតកាលសុភីជិបជោគឡើងមួយយើងសង្ឃឹមហើយថាអាចនឹងឈានទៅដល់ការសិទ្ធិអុយ22កម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4នៅក្នុងព្រឹត្តិការណ៍ SEA Games ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំបានប្រកួតចាញ់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាអាយុក្រោម22ឆ្នាំក្នុងជំនួបដណ្ដើមមេដាយសំរឹទ្ធព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍ប្រភេទកីឡាបាល់ទាត់ដោយលទ្ធផល2តទល់ចាញ់បាល់ពេលនឹងទី11ម៉ែត្រជាបាល់កាត់សេចក្តីដោយលទ្ធផល4ទល់និង5នៅក្នុងការប្រកួតនាវកទី1បានចាប់ផ្ដើម1នាទីកម្ពុជារកបានក្របបាល់បញ្ចូលទីធ្វើបានសម្រេចដោយកីឡាករសៀងចន្ទធាក្រោយចាប់ផ្ដើមបានត្រឹមតែ20វិនាទីប៉ុណ្ណោះក្រោយឈានដល់នាទី9ទើបមីយ៉ាន់ម៉ាតាមពីក្រោយមកក្របវិញធ្វើបានដោយកីឡាករកុងម៉ាន់បន្តមកនៅនាទី35ទើបមីយ៉ាន់ម៉ារកបានក្របនាំមុខវិញម្ដងដោយកីឡាករកុងកាន់និងរក្សាលទ្ធផល2ទល់នឹង1ដល់ចាប់តង់ទី1ឈានមកដល់នៅតង់ទី2វិញការប្រកួតកាន់តែជក់ចិត្តស្របពេលដែលក្រុមទាំងពីរមានឱកាសវាយបកទៅវិញទៅមករហូតឈានទៅដល់នាទី71កីឡាករកែវសុផេងក៏រកបានក្របបាល់មួយក្របឲ្យកម្ពុជាវិញនិងជាក្របបាល់តាមស្មើម្ដងទៀតស្របពេលដែលនាទីនៅសេសសល់គឺមានត្រឹមតែឱកាសស្វែងរកមិនបានសម្រេចរហូតនាំឲ្យចប់ការប្រកួតដោយលទ្ធផល2តទល់នឹង2ឈានទៅដល់ការតាត់បាល់11ម៉ែត្រកាត់សេចក្តីនៅក្នុងវគ្គ11ម៉ែត្រកាត់សេចក្តីកម្ពុជាបានចាញ់ដោយលទ្ធផល5ទល់នឹង4ដែលធ្វើឲ្យកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4នៅក្នុងព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍ប្រភេទកីឡាបាល់ទាត់វិញ្ញាសាបាល់ទាត់បរោះនិងក៏ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រផងដែរសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ